ខ្ញុំប្រើកងដាក់ក្រោមស្បែកព្រោះវាត្រូវនឹងស្ត្រីធ្វើការច្រើនដូចជារូបខ្ញុំវាមានភាពងាយស្រួលនិងគ្មានការឈឺចាប់ទេនៅពេលដាក់វាហើយខ្ញុំមិនចាំបាច់បារម្ភពីការមានផ្ទៃពោះពី 3 ឆ្នាំរហូតដល់ 5 ឆ្នាំបើយើងចង់បានកូនទៀតនៅពេលក្រោយនោះខ្ញុំគ្រាន់តែទៅឲ្យពេទ្យដកចេញទៅជាការស្រេច សំខាន់បំផុតកងដាក់ក្រោមស្បែកជួយឲ្យខ្ញុំមានពេលវេលាគ្រប់គ្រាន់ដើម្បីយកចិត្តទុកដាក់ចំពោះកូនខ្ញុំជាពិសេសធ្វើឲ្យជីវភាពគ្រួសារខ្ញុំកាន់តែប្រសើរស្ត្រីរាប់លានអ្នកនៅជុំវិញពិភពលោកមានទំនុកចិត្តលើកងដាក់ក្រោមស្បែកដើម្បីជួយធ្វើឲ្យជីវភាពក្រុមគ្រួសាររបស់ពួកគាត់កាន់តែមានភាពប្រសើរឡើង ហើយអ្នកក៏អាចធ្វើបានដូចគ្នាដែរជីវភាពកាន់តែប្រសើរជាមួយមធ្យោបាយពន្យាកំណើត